វណ្ណដាចេញបទថ្មីភ្លាមស្រាប់តែឡូរីនបង្ហោះសារវិញអនឡាញបែបនេះមហាជនសង្ស័យថាសារនេះផ្ញើទៅវណ្ណដាការស្ងប់ស្ងាត់មិនមែនមានន័យថាការងារត្រូវបញ្ចប់នោះឡើយនៅពាក់កណ្ដាលយប់ថ្ងៃទី10ខែសីហាឆ្នាំ2026កម្ពុជាតារាចម្រៀងរ៉េបវណ្ណដាបានធ្វើឲ្យអ្នកគាំទ្រនិងមហាជនផ្ទុះការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីរូបលោកបានបញ្ចេញបទចម្រៀង3បទជាប់គ្នាក្នុង Track King តែមួយដើម្បីលាតត្រដាងរឿងរ៉ាវបេះដូងការឈឺចាប់និងសម្ពាធនៃការរស់នៅក្នុងពិភពសិល្បៈដែលប្រៀបដូចជាការផ្លាស់ប្ដូរពីវីរបុរសទៅជាតួអង្គអាក្រក់តើមានរឿងរ៉ាវស៊ីជម្រៅអ្វីខ្លះនៅពីក្រោយស្នាដៃថ្មីនេះនាងខ្ញុំនឹងនាំអារម្មណ៍ប្រិមិត្តទៅតាមដានលំអិតទាំងអស់គ្នាសួស្តីប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតាមដានទស្សនា Channel Nika Info និង Page Idol TV News ជួបជាមួយនាងខ្ញុំម៉ារីជាមួយនឹងព័ត៌មានសិល្បៈក្តៅៗនិងការវិភាគស៊ីជម្រៅជារៀងរាល់ថ្ងៃប្រិមិត្តជាច្រើនដែលជាអ្នកគាំទ្របណ្ដាញសង្គមនិងវិស័យចម្រៀងរ៉េបប្រកាសជាបានជ្រាបហើយថាមួយរយៈពេលចុងក្រោយនេះមានការលើកឡើងនិងការចោទសួរជាច្រើនជំវិញសកម្មភាពរបស់កម្ពុជាតារាចម្រៀងរ៉េបវណ្ណដាមហាជនមួយចំនួនបានកត់សម្គាល់ឃើញថាលោកហាក់មានភាពស្ងប់ស្ងាត់និងមិនសូវបញ្ចេញបទចម្រៀងថ្មីៗដូចមុនឡើយប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយវណ្ណដាមិនបានបាត់មុខពីវិស័យសិល្បៈទាំងស្រុងនោះទេដែលរូបលោកបានបង្ហាញវត្តមានលើឆាកប្រគំតន្ត្រីធំៗជាច្រើនដោយជាវគ្គផ្ដាច់ព្រាត់នៃកម្មវិធី The Next Level Rap Star និងការរៀបចំការប្រគំតន្ត្រីតូលកាលពីកន្លងខែឧសភាឆ្នាំ2026កន្លងទៅលើពីនេះលោកនៅតែបន្តច្រៀងតាមបណ្ដាផាប់ល្បីៗបញ្ចេញស្ពតពាណិជ្ជកម្មធំៗនិងបានចែករំលែករូបភាពធ្វើដំណើរកម្សាន្តយ៉ាងកក់ក្ដៅជាមួយក្រុមគ្រួសារនៅលើ Story Instagram និង Facebook ផងដែរទោះយ៉ាងណាអ្វីដែលមហាជននិងអ្នកគាំទ្រតែងតែតាមដានដោយយកចិត្តទុកដាក់បំផុតគឺរឿងរ៉ាវបេះដូងនិងស្នេហារបស់លោកប្រវត្តិស្នេហារវាងលោកវណ្ណដានិងកញ្ញាឡូរីនដែលបានតាក់ទងគ្នាយ៉ាងផ្អែមល្ហែមប្រមាណជាង2ឆ្នាំមកនេះត្រូវបានគេដឹងថាបានដើរដល់ផ្លូវបំបែកដោយស្ងាត់កាលពីឱកាសឆ្លងឆ្នាំ2025ចូលឆ្នាំ2026អ្នកទាំងពីរបានត្រឹមបង្ហោះសារបង្ហាញការនឹករលឹកគ្នានៅលើ Story ក្នុងនាមជាមនុស្សនៅឆ្ងាយពីគ្នារហូតដល់រំលងចិត្តកន្លះឆ្នាំក្រោយមកវណ្ណដាបានប្រកាសជាផ្លូវការនៅលើឆាកសម្ដែងមួយថាលោកកំពុងស្ថិតក្នុងស្ថានភាព Single ដែលជាការបញ្ជាក់យ៉ាងច្បាស់ថាទំនាក់ទំនងស្នេហានោះបានបញ្ចប់ទៅហើយអ្វីត្បិតតែអ្នកទាំងពីរមិនបានទម្លាយពីមូលហេតុនៃការបែកបាក់និងរក្សាភាពស្ងៀមស្ងាត់រៀងៗខ្លួនក៏ដោយក៏កាលពីកន្លងខែកក្កដាឆ្នាំ2026មានការបែកធ្លាយរូបភាពវណ្ណដាស្និទ្ធស្នាលជាមួយនារីម្នាក់នៅខេត្តក្រចេះដែលធ្វើឲ្យមានការសង្ស័យថាជាម្ចាស់ស្នេហ៍ថ្មីទោះបីជាលោកមិនបានចេញបកស្រាយអ្វីក៏ដោយស្ថានភាពដែលស្ងប់ស្ងាត់និងពោពេញដោយចម្ងល់នេះបានបំបែកទាំងស្រុងនៅយប់ថ្ងៃទី10ខែសីហាឆ្នាំ2026វណ្ណដាបានធ្វើឲ្យពិភពបណ្ដាញសង្គមរំជួយដោយបានបញ្ចេញបទចម្រៀង3បទជាប់គ្នាក្នុង Track King តែមួយដែលមានចំណងជើងថា Hero to Villain Blue Story និង Do You ស្នាដៃទាំងនេះវណ្ណដាបានរ៉ាប់រងស្ទើរតែទាំងស្រុងចាប់តាំងតែពីការទំនុកច្រៀងទំនុកភ្លេងការដឹកនាំសម្ដែងរហូតដល់បច្ចេកទេសផលិតផ្សេងៗនោះបទ Hero to Villain និង Blue Story បាននិយាយត្រង់ៗនិងស៊ីជម្រៅពីរឿងរ៉ាវបេះដូងរវាងរូបលោកនិងកញ្ញាឡូរីនព្រមទាំងបានរៀបរាប់ពីសម្ពាធវិបត្តិផ្លូវចិត្តនិងការទទួលរងការលាបពណ៌ពីមហាជនជុំវិញរឿងរ៉ាវស្នេហានិងការងារអ្វីដែលកាន់តែពិសេសនោះបន្ទាប់ពីការបញ្ចេញចម្រៀងនេះអតីតមិត្តស្រីកញ្ញាឡូរីនក៏បានបង្ហោះរូបភាពមួយសន្លឹកអមដោយសំណេរយ៉ាងវិញអន្លាយនិងភ្ជាប់សារភាពវៃឆ្លាតផ្នែកអារម្មណ៍សារនោះបានរៀបរាប់ពីមេរៀនជីវិតការលើកទឹកចិត្តនិងការឆ្លងកាត់ការឈឺចាប់និងការរាប់អានមនុស្សដែលអ្នកគាំទ្រជាច្រើនយកឃើញថាជាសារផ្ញើទៅកាន់វណ្ណដាដើម្បីផ្ដល់កម្លាំងចិត្តដល់រូបលោកក្នុងកន្លងពេលប្រឈមមុខនឹងវិបត្តិផ្លូវចិត្តនេះប្រិមិត្តទស្សនិកជនជាទីគោរពផ្អែកលើហេតុការណ៍ដែលបានកើតឡើងនេះនាងខ្ញុំម៉ារីសូមធ្វើការវិភាគស៊ីជម្រៅលើទិដ្ឋភាពសំខាន់ចំនួន2ដែលស្ដែងចេញពីព្រឹត្តិការណ៍នេះទី1សិល្បៈនៃការរំសាយអារម្មណ៍តាមរយៈតន្ត្រីសម្រាប់តារាសិល្បៈកម្រិតកំពូលដូចជាវណ្ណដាសម្ពាធពីមហាជនការរំពឹងទុកខ្ពស់និងការលាបពណ៌ពីពិភពខាងក្រៅគឺជាបន្ទុកដ៏ធ្ងន់ធ្ងរការដែលលោកជ្រើសរើសមិនចេញមុខបកស្រាយតាមរយៈការឡាយឬសរសេរសារតបលើបណ្ដាញសង្គមប៉ុន្តែបែរជាយកការឈឺចាប់សម្ពាធនិងការពិតមកកែច្នៃជាស្នាដៃតន្ត្រី3បទជាប់គ្នានេះវាបង្ហាញពីវិជ្ជាជីវៈខ្ពស់និងភាពជាសិល្បករពិតប្រាកដបទ Hero to Villain ប្រៀបបាននឹងកញ្ចក់ឆ្លុះបញ្ចាំងពីការពិតនៃសង្គម
ដែលជួនកាលមនុស្សទូទៅអាចនឹងលើកដំកើងនរណាម្នាក់ជាវីរបុរសនៅថ្ងៃនេះហើយក៏អាចបង្វែររូបគេឲ្យទៅជាទូអាក្រក់នៅថ្ងៃស្អែកដោយគ្រាន់តែស្ដាប់ព័ត៌មានមិនគ្រប់ជ្រុងជ្រោយ 2. ភាពចាស់ទុំនៃអារម្មណ៍រវាងអតីតគូស្នេហ៍ទស្សនវិជ្ជាដ៏ល្អប្រពៃមួយទៀតដែលយើងគូរៀនសូត្រគឺជំហររបស់កញ្ញាឡូរីននៅក្នុងសង្គមបច្ចុប្បន្នការបែកបាក់ស្នេហារបស់បុគ្គលល្បីៗភាគច្រើនតែងតែបញ្ចប់ដោយការវាយប្រហារគ្នាឬការដេញដោលយកឈ្នះចាញ់លើបណ្ដាញសង្គមប៉ុន្តែសម្រាប់វណ្ណដានិងឡូរីនគឺផ្ទុយស្រឡះការដែលឡូរីនបានបង្ហោះអំពីភាពវៃឆ្លាតផ្នែកអារម្មណ៍បង្ហាញពីការយល់ចិត្តភាពចាស់ទុំនិងការផ្ដល់តម្លៃឲ្យគ្នាទៅវិញទៅមកទោះបីជាស្ថិតក្នុងឋានៈជាអតីតកាលក៏ដោយនេះគឺជាគំរូមួយដ៏ល្អសម្រាប់យុវវ័យក្នុងការដោះស្រាយបញ្ហាទំនាក់ទំនងដោយប្រើប្រាស់ហេតុផលនិងសេចក្តីថ្លៃថ្នូរជារួមព្រឹត្តិការណ៍នេះមិនត្រឹមតែជាការបញ្ចេញបទចម្រៀងថ្មីធម្មតានោះទេប៉ុន្តែគឺជាការលាតត្រដាងទំព័រជីវិតពិតរបស់សិល្បករម្នាក់ដែលត្រូវឆ្លងកាត់ផលវិបាកជាច្រើននៅពីក្រោយពន្លឺភ្លើងឆាកនាងខ្ញុំសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានទស្សនារបស់ប្រិយមិត្តទាំងអស់គ្នាតាំងតែពីដើមរហូតដល់ចប់ប្រសិនបើប្រិយមិត្តចូលចិត្តការអធិប្បាយនិងការវិភាគបែបនេះសូមកុំភ្លេច like share និង subscribe Channel Nika Info និង follow page Idol TV News ដើម្បីទទួលបានព័ត៌មានថ្មីៗនិងការវិភាគក្តៅៗជាបន្តបន្ទាប់ទៀតពេលនេះនាងខ្ញុំសូមអរគុណនិងជម្រាបលា